ប្រទេសកុយបាបានកោតសរសើរកម្ពុជាក្នុងការដោះស្រាយបញ្ហាប្រឈមនានាជាមួយនឹងការទូតដ៏ពឹងប្រាស់និងភាពឆ្លេះវៃ នៅចំពោះមុខប្រមុខការទូតកម្ពុជាលោកចរដោចណាវ៉លផតលអនុរដ្ឋមន្ត្រីការបរទេសទី1នៃសាធារណរដ្ឋកុយបាបាននឹងថារដ្ឋាភិបាលកុយបាបានកោតសរសើរចំពោះកម្ពុជាក្នុងនាមជាប្រធានអាស៊ានដែលបានដោះស្រាយបញ្ហាប្រឈមនានាជាមួយនឹងការទូតដ៏ប៉ិនប្រសប់និងភាពឆ្លវៃ យោងតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសកម្ពុជានៅថ្ងៃទី4ខែកញ្ញាឆ្នាំ2022ម្សិលមិញនេះបានឲ្យដឹងថាលោកប្រាក់សុខុនអឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនិងសហប្រធានការអន្តរជាតិបានពិភាក្សាការងារជាមួយលោកចេណាវ៉លប៉តាល់អនុរដ្ឋមន្ត្រីការបរទេសទី1នៃសាធារណរដ្ឋកុយបាអំពីការត្រៀមរៀបចំសម្រាប់ការផ្លាស់ប្តូរទូតនគកិច្ចកម្រិតខ្ពស់រវាងប្រទេសទាំងពីរនៅពេលខាងមុខនេះជាមួយក្តីរំពឹងទុកយ៉ាងមុតមមថាការផ្លាស់ប្តូរទូតនគកិច្ចជាប្រវត្តិសាស្ត្រនេះអាចនឹងទូ រាយភលសម្រាប់ការពង្រឹងបន្ថែមទៀតនៅគណៈតំណងទ្វេភាគី អបអររដ្ឋមន្ត្រីប្រាក់សុខុននិងអនុរដ្ឋមន្ត្រីការបរទេសទី1ចេរ៉ដូចេណាវ៉លផតតល់ដែលកំពុងមកបំពេញទស្សនកិច្ចនៅកម្ពុជាពីថ្ងៃទី1ដល់ថ្ងៃទី3ខែកញ្ញាឆ្នាំ2022បានវិលតម្លៃខ្ពស់ចំពោះមន្ត្រីភាពដូចយុវអង្វាយរាជព្រជាធិបតេយ្យទាំងពីរនិងចំពោះកិច្ចសហប្រតិបត្តិការល្អជាពិសេសនៅក្នុងវិស័យសុខាភិបាលអបរំងនឹងកិលានឹងបានសម្ដែងនៅចំណាត់អារម្មណ៍ក្នុងពរងកិច្ចសហប្រតិបត្តិការនៅក្នុងវិស័យទាំងនេះបន្តទៀត លោកឧបនាយករដ្ឋមន្ត្រីបានលើកឡើងអំពីការផ្លាស់ប្តូរពាណិជ្ជកម្មទ្វេភាគីដែលនៅមានទំហំធំទោចនៅឡើយព្រមទាំងបានផ្តល់អនុសាសន៍ឲ្យគណៈប្រជុំពិគ្រោះយោបល់នយោបាយរដ្ឋាភិបាលប្រទេសទាំងពីរដែលនឹងប្រព្រឹត្តទៅនាពេលខាងមុខនេះរៀបរាប់វិធីនិងមធ្យោបាយនានាដើម្បីជំរុញកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងការវិនិយោគបន្តបន្ថែមទៀត ក្នុងនោះលោកអនុរដ្ឋមន្ត្រីក្រសួងការបរទេសទី1បានកត់សរសាចំពោះជោគជ័យរបស់គូឱ្យកាត់សម្គាល់របស់កម្ពុជាក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 និងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមគណៈលោកប៉ានយោបាយរដ្ឋមន្ត្រីប្រាក់សុខុនបានឆ្លើយតបដោយសម្ដែងនូវចំណាប់អារម្មណ៍ចំពោះកម្លាំងសេដ្ឋកិច្ចរបស់ប្រទេសកុយបាក្នុងជំនួបនេះភិកិតទាំងពីរបានបង្ហាញចំណាប់អារម្មណ៍ចំពោះការផ្លាស់ប្តូរបរិមាណនិងបទពិសោធន៍រវាងប្រទេសទាំងពីរ ពីគីទាំងពីរក៏បានពិភាក្សាអំពីកិច្ចសហប្រតិបត្តិការរវាងអាស៊ាននិងកុយបាផងដែរបានកំណត់សម្គាល់ដោយក្តីរីករាយចំពោះការចូលរួមរបស់កុយបាក្នុងសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការនៅអាស៊ីអាគ្នេយ៍នៅឆ្នាំ2020លោកឧបនាយករដ្ឋមន្ត្រីក៏បានជម្រាបជូនភ្ញៀវអំពីបញ្ហាក្តៅក្នុងការប្រជុំនេនីយ៍ដែលកម្ពុជាបាននឹងកំពុងប្រជុំក្នុងនាមជាប្រធានអាស៊ានបដូវេន លោកអនុរដ្ឋមន្ត្រីការបរទេសទី1ក៏បានអបអរសាទរចំពោះទូនាទីនឹងជាប្រធានអាស៊ានរបស់កម្ពុជានិងបានកោតសរសើរកម្ពុជាសម្រាប់ការដោះស្រាយការប្រជុំទាំងនោះជាមួយនឹងការទូតដ៏បានប្រសប់និងភាពឆ្លេះវៃលោកឧបនាយករដ្ឋមន្ត្រីប្រាក់សុខុននិងលោកអនុរដ្ឋមន្ត្រីការបរទេសទី1ក៏បានផ្លាស់ប្តូរទស្សនៈគ្នាផងដែរលើបញ្ហាដំបងនឹងអន្តរជាតិមួយចំនួនដែលជាចំណាប់អារម្មណ៍និងមានការបដិញ្ញាចិត្តរួមគ្នាបន្តការគ្រប់គ្រងគ្នាទៅវិញទៅមកលើឆាកអន្តរជាតិ